ងអង្គរដល់អសែនប្រណិតនេះជាគុំនឹងស្នាដៃរបស់ខ្មែរដូច្នេះអលមនសូមជួយរក្សាថែមរតកខ្មែរទៅតែមានសង្ឃឹមមកយើងជាពូនអ្នកសាងអង្គរអ្នកសាងពីផលអលអលវេវៃចរិនអង្គរជាយើងខ្លាថ្លៃកុំពូនប្រមានីកុំពូនបង្កាយានយើងទាំងអស់គ្នាសមនឹងខ្លាំងណាស់ទាំងក្មេងទាំងចាស់បានកាត់មកជាកូនខ្មែរមានគ្រប់